Bà số đây tao khné ngày nay nhầm miền mê riêng thay mấy một chai rùm lấy nè tao khné bà hay mê riêng bao giờ ngày nay nâng nơi gì âm pi ca cọ bần tộc sẵn thà kìa bà booking a hotel room bà hay ní cứ chi mê riêng sẵn tà nè bà sẵn rạp tao khné đài châu chất riêng mê riêng sẵn tà nè bà mê riêng ní cứ trâu sẵn rạp nè tao khné bà hay đầm bốn nhom ở tuần bọ prai chun tầng ọc tế nhom xôm an ca san tân niên đi sấn hay tụi mó nhom nâng bọ prai mùi bì dọc đầm bay nè ọc nè nghe srul chạm bàn bà ok chẳng đầm bốn nhom xôm an chun nè ọc nè sấn booking a hotel room cá cọ bần tốc sân thà kia guest nâng phăng nhiều nữa bà hay receptionist cứ chỉ nệ tụi tôi phăng nhiều bà này guest nâng phăng nhiều hay receptionist nâng nệ tụi tôi phăng nhiều hay thằng này ai khơi ruột nơi càng sân nâng càng này cứ phăng nhiều hay càng này cứ nệ tụi tôi phăng nhiều nó còn sân thà kia bà reception ok chẳng nhầm xóm an tầm đó. Good morning. I would like to book a room for 2 nights, please. Good morning. When would you like to stay? Today. Okay. What is your name? My name is John Smith. Thank you, sir. We have room available. Would you like a room for 1 person or 2 people? 2 people. Great. A room for 2 people costs $150 per night. Would you like to book a room now? Yes, please. Okay. Could you give me your credit card information? Sure. It's a Visa card. The number is 1234 5678 901 23456. Thank you, Mr. John. Your reservation has been made for 2 nights in a room for 2 people. You can check in at 2 p.m. today. If you have any questions, just ask me. Thank you very much. Bà chẳng sân khâm thà tầng ọc nè nâng tam toàn khlạc lá hay bà có chia tầng ọc nè vô tầng này bà dốt mà chùm luôn hơi ấy bà hơi to ta nước nhâm xô mà bỏ prai chun tầng ọc nè mà đòn mùi bà hay ní cứ phăng yếu của tây tụt sạp tới tầm 4 con này dây thà Good morning, I would like to book a room for 2 nights, please. Well, good morning, I would like to book a room for 2 nights, please. Well, chẳng pra tha Aaron Susday, bà good morning cứ Susday pel prek na, cứ Aaron Susday, bà. Would like, I would like to nó cứ chọn, bàn tay chẳng pra nó khăn này cô sống, bà sân chỉ want. Pra ta chọn đá nắng pra tu từ I would like toคือpra ta chọn đá bàn tayក្នុងការសន្ទនាដែលមានការគួរសមបាទ I would like to book កន្លែងនេះមិនមែនសៀវភៅទេ book កន្លែងនេះជាកិរិយាសព្ទប្រែថាកក់បាទ I would like to book ខ្ញុំចង់កក់ a room for 2 nights បន្ទប់មួយសម្រាប់2យប់បាទ please ហ្នឹងគឺជាពាក្យគេដាក់ពីក្រោយប្រយោគដើម្បីឲ្យវាស្ដាប់ទៅគឺវាគួរសម please បាទអញ្ចឹងយើងប្រែមកសរុបមកយើងប្រែថាអញ្ចឹងខ្ញុំព្យាយាមសម្រួលនៃឲ្យងាយស្រួលបាទអរុនសួស្ដីខ្ញុំចង់កក់បន្ទប់មួយសម្រាប់2យប់បាទ Good morning I would like to book a room for 2 nights please បាទហើយបន្ទាប់មកខាង receipt យើងហៅថា receipt ដែរគាត់ឆ្លើយថា Good morning when would you like to stay បាទអរុនសួស្ដីដែរបាទអរុនសួស្ដីតើលោកចង់ស្នាក់នៅ
ពេលណាដែរបាទ when ហ្នឹងពេលណាណា when would you like to stay ស្នាក់នៅតើលោកចង់ស្នាក់នៅពេលណាដែរបាទហើយបន្តមកទៀតភ្ញៀវគាត់ឆ្លើយថា today today គឺនៅថ្ងៃនេះបាទស្នាក់នៅថ្ងៃនេះឯងហើយរីសាប់គាត់សួរទៀតokay what's your name ប្រែថា okay តើលោកឈ្មោះអ្វីបាទគាត់សុំឈ្មោះភ្ញៀវហើយទៅភ្ញៀវគាត់ឆ្លើយ my name is John Smith my name is John Smith ឈ្មោះរបស់ខ្ញុំគឺ John Smith បាទហើយរីសាប់គាត់សួរទៀតដំបូងគាត់អរគុណសិន thank you sir អរគុណលោក we have rooms available យើងមានបន្ទប់នៅទំនេរ available នឹងនៅទំនេរណា we have rooms available យើងមានបន្ទប់នៅទំនេរ would you like a room for one person or two people តើលោកត្រូវការបន្ទប់សម្រាប់មនុស្សម្នាក់ឬក៏ពីរនាក់បាទអញ្ចឹងវាមានបន្ទប់តូចបន្ទប់ធំអញ្ចឹងទៅអញ្ចឹង recept គាត់តែងតែសួរអញ្ចឹងឯងអរគុណលោកយើងមានបន្ទប់ទំនេរតើលោកត្រូវការបន្ទប់សម្រាប់មួយនាក់ឬពីរនាក់បាទហើយភ្ញៀវគាត់ឆ្លើយមកវិញថា two people គឺសម្រាប់មនុស្សពីរនាក់បាទអញ្ចឹងគាត់ចង់ស្នាក់នៅគាត់មានគ្នាពីរនាក់ហើយ reception គាត់សួរបន្ត great a room for two people costs $150 per night would you like to book a room now បាទ great ហ្នឹងល្អណាស់បាទល្អណាស់ great កន្លែងនេះយើងមិនបាច់បកក៏បានដែរតែអាហ្នឹងខ្ញុំកុំឲ្យវាបាត់ពាក្យគេច្រើនពេកអញ្ចឹងខ្ញុំប្រែថាល្អណាស់អញ្ចឹងទៅល្អណាស់បន្ទប់សម្រាប់មនុស្ស2នាក់តម្លៃ$150ក្នុងមួយយប់តើលោកចង់កក់ឥឡូវនេះឬបាទ cost $150 per night បានន័យថាមួយយប់ក្នុងមួយយប់បាទ would you like to book a room now តើលោកចង់កក់បន្ទប់ឥឡូវនេះឬតើលោកចង់កក់ឥឡូវនេះឬបាទអញ្ចឹងបន្តមកទៀត yes please បាទខ្ញុំចង់កក់ឥឡូវនេះបាទខ្ញុំចង់កក់ឥឡូវនេះ yes please អញ្ចឹង reception គាត់សួរបន្ត okay could you give me your credit card information okay ដូចគ្នាណា okay តើលោកអាចឲ្យព័ត៌មានកាតធនាគារបានទេដើម្បីបង់លុយហ្នឹងហើយធម្មតាគេធ្វើការកក់ឲ្យបង់លុយតែម្ដងcould you give me your credit card ហ្នឹងកាតធនាគារណាកាត credit information ហ្នឹងព័ត៌មានបាទតើអ្នកអាចឲ្យព័ត៌មានកាតធនាគារបានទេបាទដើម្បីឲ្យគេឆាចលុយណាបាទហើយភ្ញៀវគាត់ឆ្លើយ sure it's a visa card the number is 123456789012345 ចឹងទៅបាទហើយយើងប្រែមក sure ប្រកាសជាបានហ្នឹងហើយវាគឺជាកាត visa ហើយវាមានលេខ1 2 3 4 5ចឹងទៅបាទហើយ reception គាត់បានបញ្ជាក់ឥឡូវគាត់ធ្វើការកក់រួចហើយគាត់ក៏បញ្ជាក់ Thank you Mr. John your reservation has been made for 2 nights in a room for 2 people you can check in at 2 p.m. today if you have any questions just ask me បាទចឹងគាត់ថាអរគុណលោក John ហ្នឹងហើយអរគុណលោក John ការកក់ត្រូវបានធ្វើរួចរាល់សម្រាប់2យប់បន្ទប់សម្រាប់មនុស្ស2នាក់លោកអាចចូលនៅម៉ោង2រសៀលថ្ងៃនេះបាទប្រសិនបើលោកមានសំណួរសូមសួរខ្ញុំ reservation នឹងការកក់បាទ your reservation has been made ចឹងបានន័យថា
ការកក់ត្រូវបានធ្វើរួចរាល់ហ្នឹងហើយអញ្ចឹងគេបញ្ជាក់ម្ដងទៀតគេថា for 2 nights in a room for 2 people ហ្នឹងហើយគឺ2យប់បន្ទប់សម្រាប់មនុស្ស2នាក់ហ្នឹងហើយ You can check in at 2 p.m. today លោកអាចចូលនៅម៉ោង2រសៀលថ្ងៃនេះ If you have any question ប្រសិនបើលោកមានសំណួរ just ask me សូមសួរខ្ញុំបាទហ្នឹងហើយចឹងភ្ញៀវគាត់ឆ្លើយមកវិញថា Thank you very much អរគុណច្រើនបាទអរគុណច្រើនចឹងការកក់រួចរាល់ហើយបាទហ្នឹងហើយរួចរាល់ហើយចឹងការសន្ទនានេះវាអាចថាជាកម្រិតវាចូល pre intermediate ហើយបាទ pre intermediate ហើយបើយើងនិយាយពីកម្រិតភាសាអង់គ្លេសចឹងហ្នឹងហើយនៅខាងចុងនេះខ្ញុំដាក់ទាំងអង់គ្លេសទាំងបកប្រែខ្មែរប៉ុន្តែវារៀងតូចៗបន្តិចដោយសារ space របស់យើងខ្ញុំអត់បានធ្វើវា2 slide ធ្វើវាតែ1 slide បាទតោះយើងអានទាំងអស់គ្នាម្ដងទៀតណាអូខេអញ្ចឹងភ្ញៀវគាត់ថា Good morning I would like to book a room for 2 nights please អរុនសួស្ដីខ្ញុំចង់កក់បន្ទប់សម្រាប់2យប់ Good morning when would you like to stay អរុនសួស្ដីតើលោកចង់ស្នាក់នៅពេលណាដែរ Today ថ្ងៃនេះ Okay what is your name អូខេតើលោកឈ្មោះអ្វី My name is John Smith ឈ្មោះរបស់ខ្ញុំគឺ John Smith Thank you sir we have rooms available Would you like a room for 1 person or 2 people អរគុណលោកយើងមានបន្ទប់ទំនេរតើលោកត្រូវការបន្ទប់សម្រាប់1នាក់ឬ2នាក់ 2 people មនុស្ស2នាក់ Great a room for 2 people costs $150 per night Would you like to book a room now ល្អណាស់បន្ទប់សម្រាប់មនុស្ស2នាក់តម្លៃ$150ក្នុងមួយយប់តើលោកចង់កក់ឥឡូវនេះឬ Yes please បាទ Okay could you give me your credit card information អូខេតើលោកអាចឲ្យព័ត៌មានកាតធនាគារបានទេ Sure it's a Visa card the number is 12345ចឹងទៅបាទប្រកាសជាបានវាគឺជា Visa card មានលេខ12345 Thank you Mr. John your reservation has been made for 2 nights in a room for 2 people You can check in at 2 p.m. today if you have any questions just ask me អរគុណលោកចនការកក់ត្រូវបានធ្វើរួចរាល់សម្រាប់2យប់បន្ទប់សម្រាប់មនុស្ស2នាក់លោកអាចចូលនៅម៉ោង2រសៀលថ្ងៃនេះប្រសិនបើលោកមានសំណួរសូមសួរខ្ញុំ Thank you very much អរគុណច្រើនបាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងទទួលបានចំណេះដឹងពីវីដេអូនេះហើយកុំភ្លេចចែករំលែកបើសិនជាទាំងអស់គ្នាបានរៀនដើម្បីឲ្យមិត្តភ័ក្តិឬក៏បងប្អូនរបស់យើងបានរៀនដែរបើសិនជាមាន topic ឬក៏មានមេរៀនណាដែលសំណូមពរឲ្យខ្ញុំធ្វើវីដេអូបន្ទាប់ទាំងអស់គ្នាអាចសរសេរនៅក្នុង comment ហើយសូមប្រាប់ឲ្យច្បាស់បន្តិចមកឧទាហរណ៍ថាឲ្យចង់បានមេរៀនវេយ្យាករណ៍អញ្ចឹងវេយ្យាករណ៍និយាយពីអីឬក៏សន្ទនានិយាយពីអីអញ្ចឹងអាចដាក់មកហើយខ្ញុំនឹងធ្វើវីដេអូឲ្យបានត្រូវទៅតាមអ្វីដែលទាំងអស់គ្នាចង់បានបាទអរគុណច្រើនដល់អ្នកគ្នាសម្រាប់ការទស្សនាហើយជួបគ្នានៅវីដេអូក្រោយ Thank you very much for watching I'll see you in the next video bye bye